Senti Sanya Barang Sim ឆ្នាំ 1904 និង ឆ្នាំ 1907 នៅថ្ងៃ ទី 30 តុលា 2008 បន្ទាប់ពី រដ្ឋសភា និង ប្រតិភូ ថៃ បានចេញ ច្បាប់ អនុញ្ញាត ឲ្យ រដ្ឋាភិបាល ថៃ ធ្វើការ ចរចា ជាមួយ កម្ពុជា អំពី បញ្ហា ព្រំដែន នៅ ព្រះវិហារ និង នៅ ទី ឯទៀត ទាំង អស់ នោះ ក្រសួង ការ បរទេស ថៃ បាន ប្រកាស ថា Protes Thailand nâng prokai chompuh ka padam kumlut tiang oh robos Kampuchea yok phanti dai barang ban ku pi chnam 1904 thvo chi mulathan nei ka kamnot seima promdaen rovieng protes tiang pi ka prokai robos Thai chompuh santhi sanya barang sim chnam 1904 nâng 1907 ni chi rueng dai ban kat lang chi chran dong mok hai dai ke yok leh tae muay tha Santhi Sanya ឆ្នាំ 1904 និង ឆ្នាំ 1907 ជា Santhi Sanya មិន ស្មើ ភាព គ្នា ព្រោះ ថា បារាំង សម័យ នោះ បាន ប្រើ កម្លាំង បង្ខិត បង្ខំ សៀម ឲ្យ ចុះ ហត្ថ លេខា ត ទៅ នេះ គឺ ជា ការ រំលឹក នៅ ហេតុ ការណ៍ ធំ ធំ ខ្លះ ក្នុង ប្រវត្តិ សាស្ត្រ ដែល បង្ហាញ អំពី បបផ ហេតុ នៃ ការ ចាត់ចែង នានា ដើម្បី សម្រេច Santhi Sanya បារាំង សៀម ទាំង 2 នេះ